លហើយម៉ែអើយពុកអើយកូនសែនអខ្លាំងខំសួតពីអ្នកឆ្កែខ្ញុំលើពីព្រោះលំចាក់ចេញពីក្រុងផ្លូវថ្នល់ជី2-3ម៉ោងយូរដល់20ម៉ោងព្រោះខ្ញុំទន់ទឹងជីម៉ូតូមើលឆ្វេងស្ដាំខ្ញុំជិះខ្លួនឯងគេសុខមានគូខ្ញុំវិញដឹកឆ្កែទៅស្រុកកើតទុកទៅខ្ញុំរអ៊ូតែពេលនឹកគ្រឿងចាស់ចាស់ខ្ញុំសុំអត់គូចិញ្ចឹមឪម៉ែការមុនខ្ញុំមានសង្សារឃើញថាខ្ញុំពីបាក់ចិត្តអត់លហើយស្រីមុនស្មោះនឹងខ្ញុំទេមានទឹកមានតែឆ្កែខ្ញុំកុំដល់ស្រឡាញ់តែពេលជាមានលុយថ្ងៃទៀមទៀតទិញតែរបស់ល្អដល់ពេលដែលខ្ញុំអង្វរទុកលុយសំសំគេតាំងរករឿងខ្ញុំប្រឹងស្រឡាញ់ក្នុងថ្នាក់គិតតែគេម្នាក់ទុកដោយព្រះនាងចុងក្រោយនឹងទៅបែកគ្នាបានព្រោះគេអាអាងគ្មាននីស័យឡើយគ្រាន់ហើយមិនចាំបាច់រងទុកព្រួយត្រូវខ្លាចណាមកក្បត់ចិត្តទៀតចូលឆ្នាំចូលឆ្នាំថ្មីហើយមកដល់ស្រុកហើយទ្រូងលែងចង្អៀតឃើញមុខពុកម៉ែរីករាយទុកសោករលាយចេញពីខួរក្បាលទៅវត្តសប្បាយនឹងគេមិនភ្លេចកាយខ្ញុំមួយក្បាលទៀតដោយសមាជិកគ្រួសារទៅណាមកណាវាស្មោះគ្រប់ពេលការមុនខ្ញុំមានសង្សារឃើញថាខ្ញុំពីបាក់ចិត្តអត់លហើយស្រីមុនស្មោះនឹងខ្ញុំទេមានទុកមានតែឆ្កែខ្ញុំកុំដល់ស្រឡាញ់តែពេលជាមានលុយថ្ងៃទៀមទៀតទិញតែរបស់ល្អដល់ពេលដែលខ្ញុំអង្វរទុកលុយសំសំគេតាំងរករឿងខ្ញុំប្រឹងស្រឡាញ់ក្នុងថ្នាក់គិតតែគេម្នាក់ទុកដោយព្រះនាងចុងក្រោយនៅតែបែកគ្នាបានព្រោះគេអាអាងគ្មាននីស័យឡើយ